ថ្ងៃនេះមានមុខម្ហូបថ្មីមកចែកម្លែកបងបងសម្លមីសួរសម្លមីសួរនេះដែរដំបងបងបងត្រូវកំពងខ្ទឹមកំពងខ្ទឹមឲ្យឡើងក្រហមរួចរាល់បងបងអាចដាក់ជាមួយសាច់ទៅតាមចំណង់ចំណូលចិត្តតែថ្ងៃនេះខាងបងបានសាច់ជាប្រភេទអឺថ្លើមនិងបេះដូងពេលយើងដាក់ថ្លើមនិងបេះដូងចូលរួចរាល់ហើយអស់ត្រូវកូរវាឲ្យឆ្អិនសិនកូរវាឲ្យតតាដាច់ទឹកប្រៃដាច់ទឹកប្រៃហើយសិនបងបងដាក់គ្រឿងតាមចំណង់ចំណូលចិត្តដំបូងខ្ញុំដាក់មួយទឹកត្រីដាក់ទឹកត្រីរួចរាល់ដាក់ជាមួយនឹងស្ករក្រហមជាប្រភេទស្ករត្នោតពេលដែលដាក់ស្ករត្នោតរួចរាល់ហើយអស់សិមបងបងអាចដាក់ជាមួយនឹងប៊ីចេងនិងម្សៅស៊ុបថែមបន្តិចបន្តមកទៀតបងបងត្រូវកូរឲ្យរលាយគ្រឿងនឹងអស់ហើយឲ្យវារាងខាស់ទឹកបន្តិចសិនទៅពេលរួចរាល់អស់បងបងអាចដាក់ជាមួយនឹងទឹកទឹកសយើងធម្មតាដាក់ល្មមលៃជាមួយឲ្យស៊ីនឹងម្សួររបស់បងបងហើយចាំរហូតតតែទឹករបស់យើងហ្នឹងពុះទឹកពុះបងបងអាចបង់គល់ខ្ទឹមគល់ខ្ទឹមដែលយើងត្រូវដាក់ស្លឹកខ្ទឹមហ្នឹងអញ្ចឹងបងបងអាចបង់ម្សួរបង់ម្សួរហើយកុំចាំតតាមម្សួរនឹងរីកទៀតណាបងបងអាចបិទភ្លើងដួសចេញថែមជាមួយនឹងស្លឹកខ្ទឹមរួចរាល់ហ្មង។